ទី1សូមរីករាយនឹងទស្សនាទឹកទី1តែម្ដងជំនួបរវាងកីឡាករជើងខ្លាំងកម្ពុជាអ្នកប្រយុទ្ធ Boost Strong Fighter on Fire គូទី1ទឹកទី1ពុយក្រូចបង្គោលក្រហមសេចវិសាលបង្គោលខៀវចាប់ផ្ដើមយកតាមចង្វាក់លេងបណ្ដាបណ្ដាហើយក៏ចាប់ផ្ដើមប្រើជើងធាក់ទៅលើគ្នាទៅវិញទៅមកបណ្ដាបណ្ដាដែរអរគុណវត្តមានរបស់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលបានផ្ដល់ការចូលរួមនឹងលើកទឹកចិត្តច្រើនក៏ក៏នៅសង្វៀនផាសុកភាពប្រសិទ្ធិជាតិរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍មួយជើងពេញពោះទឹករបស់កីឡាករបង្គោលក្រហមកັບចានរបស់យើងសងវិញហើយក៏អរគុណវត្តមានរបស់ពុកម៉ែបងប្អូននៅតាមហាងកាហ្វេនានានៅទូទាំង25រាជធានីខេត្តផងហើយបងប្អូនមួយចំនួនហ្នឹងមិនទាន់បានក្រោកងូតទឹកសម្អាតកាយានៅឡើយទេក៏ប៉ុន្តែឆ្លៀតបើកទូរទស្សន៍មកមើលបដាលគុណខ្មែរសិនកັບចានមកយើងទៀតកុំភ្លេចថាកັບចានកែងបងជង្គង់ហោះមានប្រាក់រង្វាន់លើកទឹកចិត្តពីលោកបណ្ឌិតតាំងណត្រុន 200,000 អញ្ចឹងបងប្អូនមើលបានគឺថាសប្តាហ៍ក្រោយអាចមកបើករង្វាន់លើកទឹកចិត្តបានទឹកប្រាក់ 200,000 ពីបណ្ឌិតលោកបណ្ឌិតតាំងណត្រុនយ៉ាចូលមកវិញរិចដាក់បដៃសាក់លលេងថាដៃស្រាលស្រាលដល់ហើយទេទាំងបុយក្រូចទាំងសេចវិសាលក្រូចកោតោវិសាលអូបុយក្រូចប្រើជើងស្ដាំវិសាលបាទរិចឆ្វេងកាប់ជើងក្រោមវ៉ាវវិសាលបុយក្រូចកាប់ចានផងវិញជើងវិសាលរដ្ឋមន្ត្រីបុយក្រូចនេះក៏មិនស្រាលប្រហែលដែរមកជើងមកសំប្រេះឆ្អឹងស្មងកាប់ជើងក្រោមរៀងខ្លួនតាប់ដៃដោះដូរនឹងជំនួនជើងស្ដាំរបស់វិសាលសាប់ក៏បានដាក់ជួយខាងស្ដាំថែមយ៉ាព្រោះអីបុយក្រូចនេះចង់អាក់អន់សពុនចិត្តតាប់ដៃដោះដូរនឹងជំនួនគូបាទសងបានម្នាក់ជំនួនគុំឆ្វេងធ្វើមិនកើតទេតម្រេតខ្លួនបាទផ្ដួលចោលរិចចូលចុងហើមថែមក៏តាប់ដៃរៀងខ្លួនទៀតមួយប្រើឆ្វេងមួយក៏ដាប់ដៃស្ដាំបរិទ្ធគុណដូចគ្នាហក់ចូលមកហើយកាប់ជើងក្រោមខាវឆ្វេងម្ដាយសងដាប់ដៃពុយក្រូចសាលនេះបាទគាត់ឆ្វេងពីឆ្វេងថែមហើយពុយក្រូចដូចកលចូលវិសាលបាទជាយាមថយកន្លះជំនៀនម្ដងអ្នកបាត់ជើងអត់ចាំបាច់ស្ទាបទុកនេះទឹកទី1នេះគេថាស្ទាបទុកតែមួយផ្លែតបាទដើមទីដំបូងហ្នឹងក្រោយមកចាប់ដើមលេងប្រគួតជើងគួនដាក់គ្នាតែម្ដងហើយក៏ដាប់ដៃហ្នឹងក៏មិនធម្មតាកັບចានមួយថយផុតដើរចូលទៅវិញសាល3ឆ្វេងអូយពុករួយទឹកត្រាំបានមកយើងវិញត្រាទេដណ្ដប់ដៃឆ្វេងរបស់វិសាលមិនមែនបាទធួនមែនតើឥឡូវនេះចាប់ទឹកទី1ហើយអញ្ចឹងសូមការយកយល់អធិស្ឋានពីលោកមេភូមិផងបាទដោយសាររវល់ការងារអញ្ចឹងទៅអត់បានចូលរួមបាទឥឡូវនេះរីករាយនឹងទស្សនាបន្តទឹកទី2ជំនួបគូប្រដាល់ពិសេសទី1ដែលជាគូបាល់ឆាបុយក្រូចហើយនឹងសេចវិសាលជាទូតដល់បាទលោកអ៊ីអៀមផងដែលជាប្រធានពុទ្ធនាគារបាទខេត្តពោធិ៍សាត់
លោកក៏ជាអ្នកគាំទ្របណ្ដាលគុណខ្មែរតាមរយៈការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែរក៏លោកមានសុខភាពល្អអាយុយឺនយូរកំពុងប្រលាំងថាពណ៌មួនទៅហើយក្តាប់តែស្ដាំកំពុងរៀងខ្លួនចាប់ទាញមកហើយមើលមើលចាប់កាច់ទុត5បានមកយើងទៀតមុននឹងដកឃ្លាថយហើយនេះកលចូលត្រូវគ្នាទៅវិញទៅមកគាត់កាប់ចានឡើងអត់ពត់ទេកាប់តែឆ្វេងរបស់វិសាលមួយដៃវិញមកលើមួយក្រូចកំពុងឆ្វេងវិសាលមួយក្រូចទុត5បានមកយើងវិញមកទុតមកមុខជើងវិសាលរាក់សងកណ្ដាប់ដៃរៀងខ្លួនកាប់ចានមួយអោតផុតវ៉ាវពិតជាមិនធម្មតាហើយកុកហើយចូលមកដល់ទឹកទី2នេះបង្កើនសន្ទុះនៃការវាយខ្លាំងជាងទឹកទី1ទៀតដល់ចូលអុកជើងទៅតែម្ដងមួយក្រូចអាយ៉ាដាប់ឆ្វេងរបស់កីឡាករសេវិសាលវិសាលបដូរកណ្ដាប់ដៃជង្គង់ថែមមកប៉ះឆ្លោកការពីហើយលោកអាយ៉ាកដាលបានសញូមកមើលសឹងតែមិនទាន់ប្រាប់ទៅសេវិសាលឲ្យលើកផុតបាទជង្គង់មកបុកជង្គង់លើកផុតចង្កេះខោកាប់ជើងក្រោមរយៈមួយជើងបីឆ្វេងទាត់ក្រោមមកបុកស្មងមកជើងសងវិញបាទតំបន់ហាមគាត់របស់វិសាលវិញអេអេថែមវិសាលជួយប្រូចទៅចូលទុតក្រោមគាត់ដាប់ដៃបៃទៅលើកញ្ចប់ព័ន្ធបោះជង្គង់ពីខ្លាយខើឆ្វេងបានបណ្ដាយទៀតថែមណែវិសាលបៃគោគូដៅល្អជង្គង់បណ្ដាប្លត់ជ្រៀតទុកជំហរអត់ជាប់ដាច់ណាកាប់ជើងក្រោមទៅលើវិសាលដើរចូលជង្គង់ហោះពីចម្ងាយកាប់ព្រាកជាប់កាច់រៀងខ្លួនចាំមើលមើលវត់ពេនតាមអំណាចនៃកម្លាំងរបស់អ្នកទី2កាប់ជើងក្រោមមកយើងមួយក្រូចវិសាលក៏សងមកយើងទៅវិញដែរចង់បើកជើងទុតក្រោមបណ្ដប់ដៃអូយថយហត់តែបន្តិចទេធ្ងន់ណាស់វាយស្ដាំសងទៅវាយជំពងរបស់មួយក្រូចបណ្ដាប់ដៃមួយក្រូចអូយចុកណាស់លោកព្រះ2អញ្ញាកណ្ដាលរាប់ទៅលើកីឡាករសេវិសាលហើយ4នៅក្នុងទឹកទី2កុំថាស្នោជួងអមិញបានបញ្ជាក់ថាទឹកទី2បានបញ្ចប់ទៅហើយតែយ៉ាងណាសូមធ្វើការរាប់សិន8ទៅទៀតរឹមទៅអូខេគូក្បាលអត់អីទេឥឡូវនេះចាប់ទឹកទី2រងចាំទស្សនាទឹកទី3បន្តគូអ្នកប្រយុទ្ធគូ Strong Fighter on Fire គូពិសេសទី1ទឹកទី3រីករាយនឹងទស្សនាតែមួយជើងចូល stand ទឹកខែមួយជើងទៀតរនតេជការបបរមៀនទេចូលហបោអើយជង្គង់របស់អូយវិសាលតែមួយប្រូចដែរបាទចាប់ស្វាជើងបានលើកបំបាស់ហើយក៏ឆ្លៀតថែមជើងឆ្វេងបណ្ដៃប្រចាំគូដៅល្អទេបាទទាត់ជាហេតុជាហេតុបាទទល់បិទជង្គង់ជាប់ហើយរុញបន្ថែមធ្វើឲ្យពុយក្រូចដាក់គូនពុយទៅតាពីហើយលើពេញបោះជង្គង់ស្ដាំស្ដាំសងជង្គង់ស្ដាំទៅវិញបោះស្ដាំស្ដាំសងជង្គង់ស្ដាំពុយក្រូចពុយជង្គង់មកចុងក្រោយសាលដែលនឹងជិះចូលទៅពេលឃើញថាក្រោយវាអញ្ញាកណ្ដាលរួមហើយវាសាលចាប់ដើមបើកការបីលុក
មកលើពុយក្រូចវិញដើម្បីឲ្យអញ្ញាកដាលទៅការរាប់ទៅលើពុយក្រូចក៏ប៉ុន្តែឥឡូវនេះគេការព្យាយាមមិនទាន់បានសម្រេចកន្លោចទេណែណែណែអីយយអីយយអីយយសងមកជុំវិញអូមិនមិនគិតថាអញ្ញាកដាលបានរាប់ទៅលើពុយក្រូចក៏ប៉ុន្តែអត់អីបាទឃើញថាការសន្ទប់របស់សេវិសាលនេះកំពុងតែព្យាយាមហើយហើយស្ដាំបៃស្ដាំសងយ៉ាងម៉េចដែរអាចូលវាយស្ដាំទៅវិញសាមជាយើងបិទចុងដង្ហើមព្រោះតែចំណុចខ្សោយរបស់គេគឺចុងដង្ហើមហ្នឹងឯងអើជើងត្រូចដល់ចូលទឹកក្រោមអត់ដល់វាយស្ដាំរៀងខ្លួនណែក៏ស្ដាប់ដៃធួនរបស់ពុយក្រូច2ធ្វើអាញាកណ្ដាលរាប់លើកទី2ដល់កីឡាករសេងវិសាលនៅក្នុងទឹកសេងនេះលើកនេះប្រហែលជាមិនអាចទេតាមមើលទៅ8រាប់ដល់8ហើយដូចជាងើបមិនទាន់រួចផង9 10បាទរាប់បង្គ្រប់10ល្មមការព្យាយាមរបស់សេកវិសាលអត់បានសម្រេចបែរជាពុយក្រូចឯនេះបាទព្យាយាមបាទវាយបោកចូលតំបន់ពិសេសកណាតំបន់ចុងដង្ហើមនេះគឺថាជាតំបន់ពិសេសមួយដែរតំបន់គ្រោះថ្នាក់ពុយក្រូចគាត់វាយអាដៃទី1នោះធ្វើឲ្យអាជ្ញាកណ្ដាលរាប់មកលើកនៅក្នុងទឹកទី2ដល់ហើយសេកវិសាលនេះព្យាយាមបិទអាកន្លែងហ្នឹងក៏ប៉ុន្តែបិទអត់ចិត្តពុយក្រូចនៅតែព្យាយាមវាយចូលដល់ល្បានតែគេធ្វើនេះគឺមិនមែនគឺដល់ខ្លួនឯងទេតែមានអ្នកឲ្យទឹកមកជួយលើកបានលើកដូចបណ្ដៃចុងដង្ហើមមិនក្រាលទេណាជឿនមកទេមានបញ្ញាបាទមើលរូបភាពជឿនជឿនទាំងអស់គ្នាលឹបអូចង់និយាយចៃណែដល់មើលទៀតមិនដឹងមិនមែនចំបាទកណ្ដាលដល់គ្រូផងហ្នឹងអង្គនេះចៃអូអាកន្លែងនេះធ្លាប់តែជើងបាទគាត់ទៅលើចុកហើយលេងកណ្ដាប់ដៃវាយចុកដែរឡាប់ក្រុមឃ្លាហុបបាត់ដៃទៅតែម្ដងហ៊ីងហើយនេះបាទគេថាពួយក្រូចគេប្រើពេលវេលាតែ3នាទីបិទទឹកទេឈ្នះកីឡាករបង្គោលខៀវដល់យកឈ្នះកីឡាករបង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី3